្នុងពិធីជួយឆ្នាំយើងធ្លាប់ឃើញមានកម្មវិធីពូនភ្នំខ្សាច់ស្រងព្រះអីចឹងថ្ងៃហ្នឹងចង់លើកពីរឿងពូនភ្នំខ្សាច់ចាស់អ្នកខ្លះទៅពីច្រើនណាយល់ថាពូនភ្នំខ្សាច់ទៅផ្ដាច់កម្មពីអស់ទៅធ្វើក្រក់ធ្លាប់ធ្វើបាបអ្នកណាអ្នកណីហ្នឹងឲ្យជ្រះចង្អាយផុតកម្មផុតពីបើយើងគិតមើលពីហេតុផលទៅយើងធ្វើក្រក់ហើយពូនភ្នំខ្សាច់ហ្នឹងវាផុតពីកម្មពីដែរអត់ទេវាបាបនឹងវាលុតបាត់ទៅឯងនិយាយពីរឿងពូនភ្នំខ្សាច់ហ្នឹងនិយាយក្នុងន័យដែលបរមបរានយើងធ្វើអត្តន័យមួយគឺថាយើងធ្វើឧទ្ទិសចំពោះជូឡាមនីចេតីតម្កល់ព្រះកេសធិររបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងឋានត្រៃត្រង្គឬក៏ឋានតោតាំងឯយើងមិនបានទៅថ្វាយគុំផ្ទាល់ទេប៉ុន្តែយើងធ្វើភ្នំខ្សាច់នឹងដើម្បីជានិមិត្តរូបថាជាជូឡាមនីចេតីជាបច្ចេតីតម្កល់ធាតុព្រះអង្គសូមថ្វាយគុំដោយសេចក្តីគោរពហើយនាំគ្នាកសាងដោយចិត្តជ្រះថ្លាជាទឹកចិត្តបុណ្យកុសលរបស់យើងជាអ្នកធ្វើប៉ុន្តែសួរថាវាទៅលុបលាងបាបកម្មដែលយើងធ្វើទេអាហ្នឹងតាមច្បាប់កម្មផលវាមិនអាចទៅរួចទេអំពើដែលយើងបានសាងហើយក្នុងអតីតយើងមិនអាចបកក្រោយហើយទៅលុបវាចេញបានទេចឹងធ្វើអីចឹងថាធ្វើជាបុណ្យកុសលថ្មីតែបាបចាស់ហ្នឹងវាបាបចាស់ហើយវាឧបមាដូចជាថាសំឡវាប្រៃហើយចឹងដើម្បីឲ្យសាបយើងចាក់ទឹកទៅប៉ុន្តែថាប្រៃហ្នឹងវារត់ទៅណាថាវាអត់ទៅណាទេវានៅតែក្នុងសំឡនោះដែរគ្រាន់តែវាសាបបន្តិចមកដោយសារបុណ្យយើងហ្នឹងធ្វើថែមដូចថាយើងចាក់ទឹកថែមយ៉ាងណាអំពើបាបយើងពីអតីតមកប្រហែលជាមានយើងមិនដឹងមិនមែនថាប្រហែលពិតជាមានហើយបើយើងត្រូវសាងបុណ្យថ្មីបុណ្យថ្មីនឹងអាចជួយការពារវាឧបមាដូចជាថាពន្លឺភ្លើងទៀននឹងវាត្រូវខ្យល់អាចនឹងរលត់ប៉ុន្តែយើងយកกระดาษមកបាំងអញ្ចឹងធ្វើឲ្យភ្លើងទៀននឹងអត់រលត់ទេយ៉ាងណាបុណ្យកុសលរបស់យើងដែលយើងធ្វើនឹងអាចទៅជាឧបបៃលកកម្មទៅបៀតបៀនអកុសលកម្មមិនមានពេលឲ្យផលនិយាយសាមញ្ញថាបុណ្យដែលយើងធ្វើនឹងវាទៅជួយការពារបាបមិនឲ្យផលបានក្នុងន័យខ្លះអញ្ចឹងណាអញ្ចឹងគ្រាន់ឲ្យយើងមានសមាធិមានការយល់ត្រូវមួយថាអមមែនយើងពូនភ្នំខ្សាច់ហើយស្រាប់តែផ្ដាច់កម្មពីអស់អាលីងពីណាពីណាឬក៏ពីធ្វើពិធីកិច្ចអញ្ចេះពិធីកិច្ចអញ្ចោះដើម្បីឲ្យផ្ដាច់កម្មពីអាហ្នឹងវាខុសពីច្បាប់កម្មផលហើយប៉ុន្តែបើយើងយល់ន័យឲ្យត្រូវវិញថាយើងពូនភ្នំខ្សាច់នៅតែពូនភ្នំខ្សាច់យើងធ្វើពិធីកម្មធ្វើទៀនអីហ្នឹងយើងនៅតែធ្វើប៉ុន្តែជាអំពើបុណ្យថ្មីដែលយើងបានធ្វើវាហាក់ដូចជាយើងចាក់ទឹកបន្ថែមអញ្ចឹងសំឡហ្នឹងវាសាបទៅវិញហើយបុណ្យកុសលហ្នឹងវាអាចជួយដែរជួយទប់ស្កាត់ដូចក្នុងរឿងអាយុវតនកុមារជាដើមដែលក្មេងហ្នឹងត្រូវស្លាប់ក្នុងរយៈពេល7ថ្ងៃហ្នឹងឯងប៉ុន្តែដោយអំណាចនៃបុណ្យកុសលរបស់ក្មេងហ្នឹងដែលបោះពុកម្ដាយដែលបានធ្វើទានចំពោះព្រះសង្ឃមានព្រះសម្មាសម្ពុទ្ធជាដើមហ្នឹងដោយអំណាចនៃព្រះបរិត្តរបស់ព្រះសង្ឃផងទៅក៏ធ្វើឲ្យកម្មដែលត្រូវមកផ្ដាច់ជីវិតក្នុងរយៈពេល7ថ្ងៃហ្នឹងវាផុតទៅពីព្រោះក្មេងហ្នឹងរវល់តែធ្វើបុណ្យរវល់តែថ្វាយអង្គមព្រះសង្ឃរវល់តែស្ដាប់ធម៌អញ្ចឹងអំពើបុណ្យហ្នឹងទៅជួយទប់ស្កាត់បាបហ្នឹងមិនឲ្យផលវាអញ្ចេះវិញឯងអញ្ចឹងយើងកុំគិតថាយើងធ្វើអីមួយហ្នឹងដើម្បីឲ្យផ្ដាច់កម្មពីឲ្យអស់យើងមិនអាចបខំកម្មពីនឹងឲ្យរលត់ទេសូម្បីតែព្រះសម្មាសម្ពុទ្ធព្រះអង្គឯង
ដែលធ្លាប់មានកម្មពៀវេរាពីដើមមកត្រូវក្អួតឈាមត្រូវអត់ទឹកឆាន់ត្រូវនៅហាក្តៅប្រពុតម៉េះនៅតែលុបកម្មចាស់នឹងបានជាទម្រាំយើង